ធ្វើម្ហូបឆេកហ្នឹងហើយនេះបកគីខ្ញុំទៅទិញពីគេទិញពីទូគេមកមិញហ្នឹងហើយនិយាយទៅបកគីហ្នឹងខ្ញុំអត់ស្ងោទេណាគឺខ្ញុំយកមកចៀនព្រោះចៀនវាឆ្ងាញ់ជាងស្ងោអ្នកដឹងមិនដឹងទៅក្បួនខ្ញុំតែអញ្ចឹងណាបើតាមអ្នកចូលចិត្តស្ងោគឺស្ងោទៅណាហ្នឹងហើយគ្រឿងផ្សំបុកទឹកត្រីនេះមានម្ទេសដាក់ខ្ទឹមមកស្ករដាក់តាមចំណង់ចំណូលចិត្តរបស់យើងណាហើយនឹងបញ្ចេងហើយបុកវាមកតបមកច្បាច់គ្រូឆ្មាមកនេះគ្រូឆ្មាហើយចងចាប់ទឹកត្រីយើងកុំភ្លេចដាក់មកល្មមមកហើយបន្លែមាន2មុខហ្នឹងឯងខ្ញុំចូលចិត្ត2មុខហ្នឹងជាងគេហ្នឹងហើយម្ហូបខ្ញុំហើយណានេះខ្ជូរទេអង្គុយញ៉ាំផងមើលទឹកសមុទ្រផងជីវិតកូនអ្នកកោះតែប៉ុណ្ណឹងឯងឥឡូវខ្ញុំមកញ៉ាំឲ្យអ្នកអស់គ្នាមើលអស់ពីមកនេះចលក់ចឹងមកអត់ដឹងមើលកាមេរ៉ាឆេកនេះខ្ញុំមកសមុទ្រតែម្ដងចាចាប់ដើមទៅហើយឥឡូវខ្ញុំមកដល់ហើយធ្វើនេះទៅកោកាមេរ៉ាច្រើនមែនទេនៅខំខំល្អនេះអ្នកធ្វើវិញនេះទឹកអស់គ្នាមើលនេះពេញច្រើនមែនទេនេះតែប្រវត្តិថ្មីថ្មីនោះរវល់រវល់តែម្ដងណាអានេះហូរហើយអានេះហូរហើយហើយអានេះអ្នកកំពុងទៅរស់រស់យកនេះចេញយកបលាវិញចេញនេះតិចតិចខ្ញុំនឹងធ្វើឲ្យខ្ញុំនឹងឲ្យទាំងអ្នកទាំងអស់គ្នាមើលឥឡូវខ្ញុំមកបង្ហាញពីរបៀបធ្វើកាមាម៉ាញ៉ាំម្ដងនេះគឺជាកាមាម៉ាញ៉ាំប្រភេទឆ្អិនណាសម្រាប់អ្នកញាក់ជាញ៉ាំឆៅហ្នឹងហើយដាក់ខ្លាញ់ចឹងមកដាក់ល្មមបានហើយហ្នឹងហើយដាក់វាចូលចឹងមកបន្ទាប់មកចាក់ពងទាយើងកោដាក់គ្រឿងដាក់អីហើយចាក់ចូលក្នុងហ្នឹងមកហើយយើងយកអីក្រោបតែភ្លើងក៏បើកខ្លាំងពេកបើកអ៊ុនអ៊ុនមើលឆ្អិនហើយបើកវាមកហើយលើខ្ទឹមដាក់ហើយហ្នឹងហើយហើយនេះអាហ្នឹងណានិយាយទៅចង់ញ៉ាំជាមួយអំបិលអំរេចក៏បានទឹកត្រីបុកក៏បានហើយខ្ញុំឃើញថ្ងៃនេះខ្ញុំតែងលូសាបាទដឹងមកខ្ញុំតាណាអត់គឺទៅបនថ្ងៃហ្នឹងខ្ញុំជួបជុំមិត្តភក្តិខ្ញុំទាំងអស់អញ្ចឹងខ្ញុំនឹងចង់ show បង្ហាញមុខមិត្តភក្តិខ្ញុំហប់អានរាល់ថ្ងៃចង់បង្ហាញឆាប់ទៅឲ្យឃើញមុខមិត្តភក្តិខ្ញុំអូខេឥឡូវនាំនេះជុំគ្នាឥឡូវផងដើរទៅហើយអេមិត្តភក្តិខ្ញុំទី1ភក្តិទី2មកចង់នេះជុំគ្នាអ្នកទាំងអស់គ្នានេះអ្នកទៀតដើរទៅហើយខ្ញុំនឹងបង្ហាញអ្នកនរមកអ្នកទៀតស្អាតអត់នៅមកជាខ្ញុំស្នេហ៍អូយខ្ញុំអ្នកទៀតអត់ទាន់បង្ហាញឯងតែខ្ញុំបង្ហាញមកដើរម្នាក់ទៀតហ្នឹងហើយអ្នកទៀតអ្នកនរនេះសោះប្រហែលជាម្នាក់ទៀតតែអត់ដឹងតាណាចាំមើលហូបអ្នកទៀតបង្ហាញទៀតមកជួបដូចខ្ញុំចឹងSung phố để dây ngắn nhưng không cây đầu. Bởi hợp số vì công việc hàng ngày chắc chắn quá nhiều tầng nhớ.